ជំរាបសួរបងប្អូនអ្នកនាងស្វាគមន៍មកកាន់ការសិក្សារបស់អ្នកថ្ងៃនេះខ្ញុំនឹងចែកចម្លែកបងប្អូនអ្នកនាងអំពីកម្មវិធីមួយដែលមានឈ្មោះថាកម្មវិធី Microsoft Office Word 2019 អូខេអញ្ចឹងកម្មវិធី Microsoft Office Word 2019បាននៅលើកញ្ចក់ monitor របស់ខ្ញុំនេះគឺនេះគឺ logo តំណាងដោយអក្សរ W មាន logo ពណ៌បែប Q អញ្ចឹងអូខេប៉ុន្តែខ្ញុំនឹងនាំបងប្អូនទៅសិក្សាអំពី Microsoft Word ហ្នឹងថាMicrosoft Word គឺជាអ្វីមានថា Microsoft Word បំលែងខ្លួនមកពីណាអូខេហើយ Microsoft Word Office 2019ហ្នឹងអាចប្រើប្រាស់ទៅលើកិច្ចការងារអីបានខ្លះដែលយើងចាំបាច់ទៅសិក្សានោះហេតុអីបើយើងសិក្សាអូខេអញ្ចឹងយើងសិក្សាកម្មវិធីនឹងមួយយើងត្រូវដឹងពីមូលហេតុនៃការសិក្សាដែរថាយើងសិក្សាកម្មវិធីនឹងទៅយើងអាចយកទៅប្រើបានទៅរាល់កិច្ចការអីខ្លះអូខេអញ្ចឹងកុំឲ្យខាត់ពេកទៅទស្សនាទាំងអស់គ្នាអូខេនេះអញ្ចឹងកម្មវិធី Microsoft Word Microsoft Office Word 2019គឺជាកម្មវិធីមួយដែលបំលែងខ្លួនចេញមកពី Microsoft Office អញ្ចឹងមានន័យថាកម្មវិធី Microsoft Word 2019ឬក៏ Microsoft Office Word 2019ហ្នឹងគឺជាកម្មវិធីមួយជាចំណែកមួយនៃ Microsoft Office នៅក្នុង Microsoft Office វាមានកម្មវិធីផ្សេងៗទៀតដូចជាកម្មវិធី Microsoft PowerPoint Microsoft Excel ជាដើមអញ្ចឹងហើយនៅលើកម្មវិធីនេះគឺយើងសិក្សាទៅគឺវាជួយការងារយើងបានច្រើនទីមួយគឺជួយឲ្យយើងងាយស្រួលក្នុងការប្រើប្រាស់ទៅលើកិច្ចការការិយាល័យដូចជាការរៀបចំទៅលើអត្ថបទលិខិតស្នាមផ្សេងក្នុងការរៀបចំរបាយការណ៍ជូនទៅថ្នាក់លើអញ្ចឹងទៅរៀបចំបង្កើតតារាងបញ្ចូលរូបភាពអាចរចនាកែលម្អអត្ថបទយើងឲ្យកាន់តែទាក់ទាញជាងមុនជួយកែពុម្ពអក្សររបស់យើងឲ្យកាន់តែស្អាតព្រមទាំងអាចធ្វើការងារបានច្រើនទៀតអូខេជាពិសេសសម្រាប់អ្នករោងពុម្ពគឺសម្រាប់បោះពុម្ពឯកសារឬក៏បោះពុម្ពសៀវភៅអីចឹងគឺយើងចាំបាច់ទៅចេះកម្មវិធី Word វានឹងជួយជំរុញឲ្យការងារយើងកាន់តែលឿនវាអាចរៀបចំទៅក្នុងរចនាបថឬក៏ទ្រង់ទ្រាយផ្សេងទៅតាមនីតិវិធីរបស់យើងហើយវិធីសាស្ត្រជាច្រើននៅក្នុងប្លង់ក្នុងការដាក់ទំព័រមានន័យថារៀបទំព័រមានន័យថាដាក់ជើងទំព័រឬក៏ក្បាលទំព័រឧទាហរណ៍ថាយើងដាក់រៀបរៀងដោយពីណាគេអូខេទំព័រលេខប្រមាណដល់លេខប្រមាណអញ្ចឹងនៅលើហ្នឹងវាទំព័រអូតូឲ្យអញ្ចឹងទៅហើយដូចជាការដាក់ស៊ុំជួឈរដាក់តារាងជាដើមហើយវាអាចយកធ្វើជាឯកសារមេបានអាចប្រមូលផ្ដុំឯកសារមានន័យថាឯកសារយើងរៀបមកអាចដាក់ចូលទៅ Word ទៅយើងដាក់មក file រៀបចំទៅបន្តគ្នាអញ្ចឹងទៅយើងអាចប្រមូលផ្ដុំនៅក្នុងតាមមួយ file ហ្នឹងគឺងាយស្រួលហើយWord នឹងអាចបំលែងខ្លួនចេញទៅជា PDF បងប្អូនថាស្អីគេ PDF តាមពិត PDF គឺជាកម្មវិធីមួយដែលស្តៀងនឹងរូបភាពដែរប៉ុន្តែអ្វីដែលវាខុសពីរូបភាពគឺវានៅមួយ file អញ្ចឹងវាឧទាហរណ៍វាមានឯកសារ1 2 3ឬក៏1 2 3អញ្ចឹងវានៅតែមួយ file តែមួយជាមួយគ្នានឹងប៉ុន្តែរូបភាពគឺវានៅរាយប៉ាយប៉ុន្តែនៅលើកម្មវិធី PDF ហ្នឹងគឺវាស្តៀងរូបភាពត្រង់ថាវាអាចលុបអាចកែអីបានទេរូបភាពដូចគ្នាយើងអាចទៅលុបកែរូបភាពអីឆៅបានទេអញ្ចឹង PDF ក៏ដូចគ្នាប៉ុន្តែគាត់ថាខុសត្រង់ថា PDF យើងអាចផ្ទុកវាមក file នៅ3 4 5អីចឹងទៅតែរូបភាពគឺវានៅរាយប៉ាយ1 2នេះមួយនោះមួយចឹងទៅហើយវាអាចបង្កប់ឬក៏បង្កើតនៅ graphic សង់ graphic ជាសសរ graphic line graphic អីផ្សេងទៀតនៅលើ Word បានហើយសៀវភៅជាសភឺគោលបញ្ជីអីផ្សេងក្នុងការចុះបញ្ជីអីផ្សេងអញ្ចឹងទៅហើយក៏អាចមានធ្វើនៅអ្វីផ្សេងទៀតទៅតាមអ្វីដែលយើងចង់បានហើយក៏អាចរួមបញ្ចូលក្នុងមូលដ្ឋានក្នុងការប្រើប្រាស់ទិន្នន័យហើយក៏ជាឧបករណ៍គំនូរមួយសម្រាប់ភ្ជាប់មកជាមួយនឹងដែលមានស្រាប់មានន័យថាយើងអាចធ្វើជាលិខិតស្នាមភ្ជាប់ទៅលើអ្វីមួយអញ្ចឹងទៅហើយព្រមទាំងវាមានលក្ខណៈពិសេសច្រើនលើសពីនឹងទៀតដែលបងប្អូនអាចនឹងស្វែងយល់បន្ថែមសិក្សាបន្ថែមនឹងដឹងពីវាថា Word មួយហ្នឹងអាចប្រើបានអ្វីខ្លះអូខេអញ្ចឹងអូខេខ្ញុំនាំបងប្អូនទៅមើល logo នៃកម្មវិធី Word ពីមួយជំនាន់ទៅមួយជំនាន់ថាខុសគ្នាយ៉ាងម៉េចអូខេ Let's go អញ្ចឹងនេះរូបភាពទាំង4នេះគឺខ្ញុំបង្ហាញអំពី version ខុសគ្នាទៅតាមឆ្នាំនៅខាងក្រោមគេខាងស្ដាំនេះគឺជាកម្មវិធី Microsoft Office Word 2007គឺមាន logo អក្សរ W ដូចគ្នាទាំង4ហ្នឹងប៉ុន្តែគាត់ថានេះ logo វាពណ៌បែបហ្នឹងទ្រង់ទ្រាយបែបនេះហើយសម្រាប់ខាងក្រោមខាងឆ្វេងនេះគឺ2010គឺមាន logo W ដូចគ្នាតែទ្រង់ទ្រាយ logo គឺបែបនេះអូខេហើយសម្រាប់ខាងលើខាងឆ្វេងគឺ2016នេះគឺមាន logo បែបនេះហើយសម្រាប់ខាងស្ដាំគឺ2019ដែលខ្ញុំកំពុងតែចែកចម្លែកបងប្អូនហ្នឹងគឺមាន logo បែបនេះអូខេអញ្ចឹងសង្ឃឹមថាបងប្អូននឹងចងចាំនឹងយល់អំពីកម្មវិធី Word មានន័យថាបងប្អូនរៀនកម្មវិធី Word ហើយបងប្អូនត្រូវដឹងថា
កម្មវិធី Word ហ្នឹងវាមកពីណាគឺជាអ្វីរៀនដើម្បីអីគេអូខេហើយវាមាន logo តំណាងដល់អក្សរអីហើយពីមួយជំនាន់ទៅមួយជំនាន់ logo វាប្រែប្រួលទៅបែបម៉េចអញ្ចឹងបងប្អូននឹងអាចស្គាល់អូខេអរគុណច្រើនសម្រាប់ការចំណាយពេលវេលាក្នុងការទស្សនាវីដេអូមួយនេះបើសិនជាបងប្អូនយល់ថាវីដេអូមួយនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូននិងមានអត្ថប្រយោជន៍ចំពោះមិត្តភ័ក្តិបងប្អូនទៀតបងប្អូនអាចជួយចែករំលែកបន្តឬក៏ជួយចុច Subscribe ម្នាក់មួយផងបាទអរគុណជម្រាបលាបងប្អូន